ម្មវិធី podcast របស់យើងវាសប្តាហ៍នេះយើងចង់ជជែកគ្នាអំពីរឿងអ្នកដែលតែងតែឮសូរពាក្យនឹងហើយហៅរបស់ប្រជាពលរដ្ឋពាក្យអង្វករបស់ប្រជាពលរដ្ឋដោះលែងប្តីខ្ញុំទៅចាប់ប្តីខ្ញុំនឹងអយុត្តិធម៌ណាដោះលែងកូនខ្ញុំទៅដោះលែងប្អូនខ្ញុំទៅចាប់ប្អូនខ្ញុំនឹងអយុត្តិធម៌ណាហ្នឹងឥឡូវហ្នឹងស្រាប់តែឮសូរពីខាងរដ្ឋាភិបាលពីខាងព្រឹទ្ធសភាពីខាងរដ្ឋសភាវាទៅជាស្រែកថាអយុត្តិធម៌ណាដោះលែងលើកលែងទណ្ឌកម្មអង្គការខ្ញុំទៅម្ដងនេះហើយខ្ញុំដល់អាមេរិកដាក់តន្តកម្មទៅលើអង្គការលីចុងផាត់បែរជាទាំងក្រសួងការបរទេសទាំងតំណាងសភាទាំងព្រឹទ្ធសភាទាំងសមាគមអង្គការស្រែកថាអយុត្តិធម៌ណាអញ្ចឹងខ្ញុំគិតមើលគេដាក់តន្តកម្មតិចតួចស្រែកថាអាយុធធរនៅពេលដែលធ្វើបាបរះមួយនគរអត់យុទ្ធអាយុធធរទេហ៎អញ្ចឹងមិនថាពីមុនរះស្រែកអាយុធធរឥឡូវនេះដល់ពេលខ្លួនឯងស្រែកអាយុធធរដែរគាត់ជាអាយុធធរហើយព្រោះលុយគេធ្លាប់រកបានរាប់រយលានដុល្លារឥឡូវស្អាតតែបានហើយយកលុយគាត់គេបានហើយនេះវាអាយុធធរចំពោះគេហ្នឹងអាយុធធរណាចាប់ខ្ញុំបានបាទខ្ញុំលែងរកស៊ីបានខ្ញុំលែងលួចលុយបានអាយុធធរហ្នឹងហើយ